เรียกสุลกโลชิมบาดชั่วโมงสมัยมาติดตรมไอชิวปรามให้ทำไมในคนได้ชั่วโมงធ្វើវីដេអូពី redirection output នៅក្នុង server របស់ Linux ចឹងដំបូងគឺខ្ញុំជុំទៅសូ file ទាំងអស់ចឹង file ទាំងអស់របស់ខ្ញុំមានប៉ុណ្ណឹងបន្ទាប់មកខ្ញុំបង្កើត folder មួយដែលវាពាក្យថា mkdir ហើយ file នោះឈ្មោះ main បន្ទាប់មកខ្ញុំ cd ទៅរក folder របស់ main ហ្នឹងហើយបន្ទាប់មកខ្ញុំក៏ថតបង្កើត file TETN SU5 មួយនៅក្នុង folder map ហ្នឹងហើយបន្ទាប់មកទៀតខ្ញុំចូលទៅក្នុង file TETN របស់ map ហ្នឹងបន្ទាប់មកខ្ញុំចូលទៅក្នុង file ខ្ញុំ ls is tc ហើយសញ្ញាតូចជាងទៅរក su5.txt នោះតោះមកខ្ញុំខេតទៅមើល file configure នៅក្នុង file su5 sorry លោកគ្រូខ្ញុំហើយខុសជាងខ្ញុំខិតម្ដងទៀត su5.txt ចឹងនេះជា file configure ទាំងអស់នៅក្នុងហ្នឹងតោះមកខ្ញុំ ls ទៅក្នុង file txt ហើយតោះមកខ្ញុំក៏ move direction file បន្ថែមពីលើដោយដាក់សញ្ញាតូចជាង2ហ្នឹង2ដងដោយសារយើងmove ទៅ direct ទៅម្ដងហើយចឹងយើង direct ទៅម្ដងទៀតដើម្បីឃើញ file នឹងច្រើនជាងមុនចឹងខ្ញុំដាក់សញ្ញាតូចជាង2ចឹងខ្ញុំredirect ទៅ file su5.txt ម្ដងទៀតដើម្បីឲ្យ file ឃើញច្រើនជាងមុនខ្ញុំក៏ cat ទៅរក su5.txt នឹងម្ដងទៀតដើម្បីទៅ source file ហ្នឹងអញ្ចឹងនេះជា file ដែលខ្ញុំបានredirect មកអញ្ចឹងឃើញច្រើនសម្រាប់វីដេអូនេះតែប៉ុណ្ណឹងអរគុណ